ម៉ែឪបង្ខំរៀបការតើត្រូវធ្វើដូចម្តេចទី1យើងប្រាប់ថាយើងមិនស្រឡាញ់ដោយមិនគ្រាន់តែប្រាប់ទេគឺបញ្យលហេតុផលទៀតផងថាបើមិនស្រឡាញ់គឺមិនអាចបង្ខំបានទេបង្ខំបានត្រឹមតែរូបរាងកាយប៉ុន្តែចិត្តឆន្ទៈមនសិការអត់អាចបង្ខំបានបើបែបហ្នឹងគង់តែលែងគ្នាទេហើយបើពុកម៉ែនៅតែបង្ខំទៀតវាគឺជាការធ្វើបាបកូនយ៉ាងធ្ងន់ធ្ងរគឺធ្វើបាបទាំងរូបរាងកាយនិងធ្វើបាបទាំងចិត្តបើជាកូនប្រុសប្រៀបដូចជាឪពុកម្ដាយកំពុងតែឈរមើលខ្លួនត្រូវបានគេវាយបើជាកូនស្រីប្រៀបដូចជាឪពុកម្ដាយកំពុងតែឈរមើលគេចាប់រំលោភកូនខ្លួនឯងបើស្ថានភាពបែបនេះតើឪពុកម្ដាយពេញចិត្តដែរឬទេស្ងប់ចិត្តឬទេសប្បាយចិត្តឬទេទី2បើសិនជាយើងអត់ទាន់ចង់បានយើងប្រាប់ថាយើងអត់ទាន់ចង់បានទេការដែលយើងមិនទាន់ចង់បាននេះបានន័យថាវាមិនទាន់ដល់កលៈទេសៈមិនទាន់ដល់ពេលវេលាមិនទាន់ដល់គូឬក៏មិនទាន់ដល់អ្នកដែលត្រូវចិត្តឬអ្នកដែលពេញចិត្តដូច្នេះកូននៅមានឱកាសច្រើនទៀតពុកម្ដាយត្រូវទុកឱកាសឲ្យកូនក្នុងការសម្រេចចិត្តឲ្យបានត្រឹមត្រូវប្រកបដោយឆន្ទៈនិងត្រូវតាមកលៈទេសៈទី3បើសិនជាថាមានសង្សាររួចហើយប្រាប់គាត់ដោយត្រង់ទៅថាមានសង្សារឬមនុស្សជាទីស្រឡាញ់ហើយហើយចិត្តរបស់យើងបានចាក់សោឬក៏បានបើកសម្រាប់តែសង្សារតែមួយដែលมันអាចបង្វែរបង្វល់ឬបើកចំហសម្រាប់អ្នកផ្សេងទៀតទេហើយបង្ហាញឲ្យឃើញទៀតថាសង្សារឬគូស្នេហ៍ដែលខ្លួនជ្រើសរើសនោះគឺជាមនុស្សត្រឹមត្រូវហើយខ្លួនជ្រើសរើសប្រកបដោយការយល់ដឹងប៉ុន្តែបើมันត្រឹមត្រូវទេហើយខ្លួនជ្រើសរើសมันប្រកបដោយការយល់ដឹងទេយើងត្រូវតែគិតសារឡើងវិញហើយបញ្ចប់ការមានសង្សារដែលมันត្រឹមត្រូវចេញទី4បើសិនជាអត់មានសង្សារប្រាប់គាត់ទៅកុំឲ្យមានមន្ទិលសង្ស័យថាយើងអត់មានសង្សារទេយើងចង់រស់នៅនិងខិតខំប្រឹងប្រែងរៀនសូត្រកសាងសមត្ថភាពបង្កើតស្នាដៃឲ្យបាននិងអប់រំទូមានចិត្តគំនិតខ្លួនឯងឲ្យបានច្រើនឲ្យមានភាពចាស់ទុំនិងឲ្យមានស្មារតីយល់ដឹងអំពីរឿងរ៉ាវទាំងឡាយនៅក្នុងសង្គមក៏ដូចជានៅក្នុងជីវិតសិនយ៉ាងណាបើយើងមានគោលចំហថាមិនយោយើងជ្រើសរើសយកហេតុផលដែលសមស្របទៅបញ្យលគាត់ហើយរក្សាគោលចំហរបស់យើងកុំឲ្យទោទុននោះយើងនឹងសម្រេចតាមសេចក្តីប្រាថ្នារបស់យើង